គ្នាថ្ងៃនេះវិញជួបជាមួយខ្ញុំសាស្ត្រស្វែងមកទៀតបងថ្ងៃយើងមានជាមួយនឹងមីឆារបស់យើងមីឆារបស់យើងជាឆាលេជាមួយនឹងការ៉ុតហើយដើមខាណាបងអូនហើយមានជាមួយនឹងល្ពៅឆារបស់យើងបងអូនល្ពៅឆារបស់យើងជាមួយនឹងប្រហិតក្តាមយើងបងអូនហើយនឹងសាច់ជ្រូកអើមានសាច់ជ្រូកហើយនឹងជាមួយនឹងត្រុំមិនចំហើយអ្នកមីឆាដៃមឹកបងអូនហើយនឹងមានទឹកទឹកចលួតរបស់យើងហើយជាមួយនឹងប៉ាត់ឡាយរបស់យើងគឺស្រស់តោះសាក់ពួកទាំងអស់គ្នាបាទឆ្ងាញ់មែនទេបងណាវិឆាយឆ្ងាញ់ដែរ
ក៏ឆ្ងាញ់តែបងជាមួយខ្ញុំឆ្ងាញ់តែបងតើបងតើសិនខ្ញុំនឹងចែកដល់បងខ្ញុំមានចែកដល់បងបងបើចិត្តនឹងកាញ់ញ៉ាំរបស់ខ្ញុំខ្ញុំជួយចែកឡាយហើយតិចពីសេវីដេអូខ្ញុំនឹងមួយផងបងហើយតិចកុំភ្លេចជួយចុចសាប់កាល់ទៅណាយើងមួយផងបងបើទោះបានវីដេអូថ្មីៗរបស់ខ្ញុំបន្តទៀតមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ